นะครูนะครูนะครูเนี่ยครูปอนทำไมตรอมได้กันนะเนี่ยครูช่วยปอนตรอมได้กันเราไม่ตรอมได้กันนะเนี่ยครูเนี่ยครูเราไม่ตรอมได้กันนะធ្វើបាបបងពេញមួយយប់ហើយណានេះចង់ក្រោកទៅចោលបងមែនទេបងមិនព្រមឲ្យអូនតាណាងាយងាយទេបងរ៉ាត់ឈប់សិនមើលបងរ៉ាត់មានអណាស្អាតដូចអូនបែបនេះទោះមិនងូតទឹកក៏បងនៅតែថាបើមិនឆ្អែតបងមិនឈប់ទេឲ្យអូនជាបងរិតបានចឹងម៉េចត្រឹមបរមីស្អាតហើយឆ្លាតប៉ណ្ណេះបងរិតនៅថាបធុញចុះតម្រាំតែស្រីដូចអូនមករកប្តីគេបែបនេះអូនធានាបានចឹងម៉េចថាបងរិតនេះមិនធុញអូននោះជួបមនុស្សប៉ុន្មានអ្នកទៀតទៅឈប ហាត់អីក៏យកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងបរមីធ្វើអីអូននេះអនដល់ថ្នាក់យកទៅប្រៀបធៀបជាមួយបរមីមិនបានណោះបងមិនចង់បានអីបែបនេះទេអូនល្អជាងគេឆ្ងាញ់ណាស់និយាយពីគេបងខូចអារម្មណ៍រាល់ពេលតែម្ដងបងនេះមិនដឹងជាភ្នែកស្អុយយ៉ាងម៉េចទេស្គាល់ទាំងគេស្គាល់ទាំងអូនតែបងបែរជាទៅរៀបការជាមួយមនុស្សដែលមិនទុកបងជាប្តីតែ
បងក៏ជ្រើសរើសបានមនុស្សដែលយល់ចិត្តបងទុកបងក្នុងភ្នែកដែរបងរិទ្ធស្ដាយក្រោយពិតមែនទេនេះបងរិទ្ធមិនបាននិយាយលងលោមអូនទេណាត្រាំអូនមកទីនេះជាមួយបងរិទ្ធធ្វើអ្វីលើសលោជាមួយបងរិទ្ធច្រើនដងអូនក៏ចេះខ្មាស់គេដែរណាហាត់អីក៏អូនត្រឹកខ្មាស់នោះស្នេហាបង្កើតមកសម្រាប់មនុស្សពីរនាក់ដែលស្រឡាញ់គ្នាហើយបើស្រឡាញ់គ្នាក៏ត្រូវខ្មាស់ដែរនោះគេបង្កើតស្នេហាមកដើម្បីអ្វីទៅបងខុសដោយសារតែបងជ្រើសរើសគេពីពេលនោះមកតែបងចង់កែកំហុសមួយនេះហើយនៅជាមួយមនុស្សដែលបងស្រឡាញ់ជាមនុស្សដែលយល់ពីបងគ្រប់យ៉ាងដូចពេលនេះបងរនឹកមិនឃើញថាវាមានអ្វីគួរឲ្យខ្មាស់នោះទេតែសង្គមយើងនេះមិនឲ្យតម្លៃមនុស្សស្រីយកប្តីគេទេបងក៏ដឹងដែរមានភ្លើងទើបមានផ្សែងផ្ទះដៃមួយចំហៀងវាមិនលឺទេអូនបើគេមិនយល់ចិត្តបងផងតើបងត្រូវអ្នកផ្សេងខុសដែរអូនសប្បាយចិត្តណាស់ដែលបងរិទ្ធយល់ពីស្ថានភាពរបស់អូននៅពេលនេះទោះបីជាអ្នកផ្សេងសាច់ចំអកមាក់ងាយថាជាស្រីយកប្តីគេតែអូនក៏មានបងរិទ្ធម្នាក់ដែលយល់ចិត្តអូនគ្រប់គ្រាន់ហើយណាលឿនតែទៅពូខ្ញុំកំពុងទៅលឿនណយអើយអើយឈឺណាស់អើយត្រំតិចទៅណាគូត្រំតិចទៅយើងទៅដល់ពេលហើយហើយអ្នកគ្រូចាំតិចទៅអើយឈឺចាំតិចទៅណាគ្រូត្រំតិចទៅណាណាណាគ្រូណាណាត្រំតិចទៅអើយឈឺត្រំតែគិតទៅណាណាគ្រូណាអូជាអូជាត្រំតែទៅអូជាខ្ញុំណាជួយតោដល់ហើយដល់ហើយត្រំតែទៅដល់ហើយក្មួយពូអស់លុយមកពូអូម៉ៃក៏លុយទៅក្មួយអើយបាត់ចាំចាំអរគុណហើយលោកពូតោះអ្នកគ្រូតោះតោះអ្នកគ្រូប្រយ័ត្នណាលោកគ្រូប្រយ័ត្នណាប្រយ័ត្នផងណាក្មួយអឺកុំមកសុខសប្បាយណាកុំកាត់អីសោះត្រមតិចតែតិចទៀតទៅដល់ហើយអ្នកគ្រូត្រមតិចអូយជឿខ្លាំងណាស់អ្នកគ្រូត្រមតិចទៅត្រមតិចអូយជួយផងអ្នកគ្រូបែនអ្នកគ្រូបែនណាក៏បានដែរជួយជួយផងមកមកមកដាក់គាត់មកឆាប់ឡើងជួយអូយជួយអ្នកគ្រូអូយខ្ញុំចាំណាអូយខ្ញុំចាំតែគ្រូត្រង់តែគ្រូត្រង់តែគ្រូត្រង់តែត្រង់តែគ្រូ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 ដល់ហើយហើយអូយឈឺខ្លាំងណាស់លោកគ្រូប៉ែនជួយផងអាយគ្រូជួយកុំទៅណាអូយ
អត់ទីទៅណាត្រង់ទីទៅណាលោកគ្រូត្រង់ទីទៅអ្នកណាទើរំខានស្អីមកពេលនេះអុយអ្នកណាទៅរំខានស្អីនៅពេលនេះអ្នកណាគេនឹងបងរំខានអីក៏រំខានម្លេះបងរមៃលើកទៅបងក្រែងលោបងរមៃមានរឿងអីបន្ទាន់ជួយបងទៅគ្មានរឿងអីទេរឿងតូចតាចក៏ខលញឹកបែបនេះដែរយើងឈប់រវល់រឿងទូរស័ព្ទទេមករវល់ពីរឿងយើងវិញណាកូនហើយលើកទៅលើកទៅឆាប់លើកទៅមិនទៅលើកហក1 2 3ចិត្តហើយចិត្តហើយហក5ម្ដងទៀតណាមកមក
Đọt đã hàm ở vèn vèn. Đọt đã hàm mùi mùi. Răng tay kiệt ná, răng tay kiệt. Chịt hay ná, chịt hay. Ất muộn tay tay ná. Mà khám răng tiết. Khám răng tiết. Mà răng một đồng tiết ná. Chịt hay, chịt hay. Chịt cả hai, răng tay tiết. Răng tay tiết. Mùi, bị bấy. Khám lá, khám lá. Chụp sẵn đọt đã hàm vèn vèn ná. Răng một sát tiết. Mà khám răng lại ná. Răng tiết. Đọt được hàng về về. Đọt được hàng mùi mùi. Mà mày tin ná. Mà mày chờ ôn băng nè. Ôn chưa cái lặng. Răng ná. Răng hò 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 hò. Răng răng lại. Mà mùi. Bí. Bấy. Không răng một đầu tiết. Mà răng tiết. Không răng ở khác. Khăn tịch tiết. Con khuyên của bà thầy đã. Mà mặc khăn tịch tiết. Khăn tịch tiết. Mà răng một đầu tiết ná. Này cực bế. Mưa tới ạ cả răng chùm nước. Đôi chi chọc xoay khăn ná. Mình toàn ảnh tiền. Ở kia răng tịch tiết tên ná. Mà răng một đầu tiết. Mà răng tịch tiết tên. Mà muối phí bánh. Mình bà tiết trực đạo ốc xì dễn chìa bằng tôn. Ở chiếm chả ná. Lưu lạc tên. Răng tịch tiết ôm. Răng tịch tiết. Răng một đầu tiết ná. Muối phí bánh. Không răng. Mà răng một đầu tiết. Chịp cho tiểu đâm nát hàng ngủ tiết. Kìm ốc của con về cắt chịp bằng tổ. Anh ấy sẽ nhìn lại chùm ngứa. Còn anh hàng trái mẹ cứu phê. ជំងឺរបស់អ្នកជំងឺឈ្មោះបរមៃមែនទេអ្នកជំងឺយ៉ាងម៉េចទៅហើយអ្នកគ្រូប៉ែនពេលនេះអ្នកជំងឺខកឈាមខ្លាំងពេកហើយត្រូវការវេជ្ជការជាបន្តតែខ្ញុំមិនមែនជាសញ្ញារបស់គាត់ទេខ្ញុំគ្រាន់តែជំងឺរបស់គាត់តែប៉ុណ្ណោះតើត្រូវធ្វើយ៉ាងណាទៅអ្នកគ្រូប៉ែនពេលនេះអ្នកជំងឺកំពុងតែប្រឈមធ្ងន់ធ្ងរក្នុងការវេជ្ជការជាបន្តហើយយើងត្រូវការអ្នកធានានៅពេលនេះបើសិនជាគ្មានអ្នកធានាទេគឺមិនបាននោះទ
តែបែបនេះណាអ្នកគ្រូពេទ្យខ្ញុំនឹងខលទៅប្តីរបស់គាត់ម្ដងទៀតសិនក្រែងលោកអាចតាក់ទងទៅបានលឹកទៅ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 ហេតុអីកុំលឹកបែបនេះតើចោររមូលអីមិនកុំលឹកក្លិនអូនក្រអូបបែបនេះទោះជាប្រុស10នាក់នៅក្នុងបន្ទប់នេះក៏នៅតែធ្វើដូចបងដែរកុំអីណាបងរ៉ាប្តីអូនខលមកបងធ្វើយ៉ាងម៉េចទៅបងទៅពូនតៃពូនកន្លែងណាក៏បានដែរឲ្យតែ
ំឲ្យគាត់ឃើញព្រោះអូនចង់គាត់ឃើញថានៅក្នុងបន្ទប់នេះមានតែអូនម្នាក់ឯងទេជលទេហើយវាស្អីណាស់ណាទៅគ្មានពេលទេទេបងរត់លឿនឡើងទៅអាឡូបងសំឡាញ់អាឡូអូនសំឡាញ់អូនឯណាណឹងអគឺអូននៅរីសតមិត្តរបស់អូនណាហើយទៅពេលណាហាត់អីក៏មិនប្រាប់បងគឺវាបឋិញញាច់ពេកអូនថាចាំពេលងូតទឹករួចចាំប្រាប់បងមិត្តអូនហ្នឹងណាគ្នាបើរីសតថ្មីចង់ឲ្យអូនមកសាក់មុនគេបងមើលមើលរីសតគេស្អាតដែរទេនេះនេះបងមើលមើលចាំតិចអូនបើកាមេរ៉ាមកឲ្យបងឃើញណាចាំអូនបើកាមេរ៉ាឲ្យបងមើលឃើញផ្ទៃបន្ទប់ទាំងអស់មកនេះនេះចាំមិនដែរហាន់នេះបន្ទប់គេស្អាតអត់ស្អាតហើយជួអូនគេម្នាក់ឯងទេមកពីបងមិននៅតើអូនត្រូវបង្ខំចិត្តគេតែម្នាក់ឯងនឹងណាពេលណាបងមកអូននឹងនាំបងមកទីនេះតើល្អដែរទេពុកក៏ទន់ស្រួលគេងដែរណាចាំបងទៅដល់ស្រុកខ្មែរសិនក៏បានអូននៅទីណាបងនឹងនៅទីនោះអូខេចាបងចង់មើលទេសភាពសមុទ្រខាងក្រៅទេអូននាំបងទៅមើលណាតាអីបិទនីម្លេះវើយហ៊ីលោកប្រកាសចិត្តមែនទេថានឹងសញ្ញាធានារាល់បញ្ហាដែលកើតឡើងទៅលើគាត់បានទោះបីជាខ្ញុំមិនមែនជាប្តីរបស់គាត់តែគាត់ក៏ធ្លាប់ធ្វើជាគ្រូរបស់ខ្ញុំកន្លងមកខ្ញុំមិនអាចអបដៃមើលឃើញគាត់ធ្លាក់នៅក្នុងស្ថានភាពបែបនេះបានទេអ្នកគ្រូពេទ្យខ្ញុំថាលោកគូតែគិតអាម៉ត់ចិត្តជាងនេះណាខ្ញុំធ្វើការនៅទីនេះរាប់ឆ្នាំមកហើយទោះបីសាច់ញាតិពេលមានបញ្ហាបែបនេះក៏មិនសូវជាហ៊ានសញ្ញាទៅទូខុសត្រូវដែរតែចម្លែកអីតែលោកដូចជាខ្ញុំមិនអាចចំណាយពេលគិតច្រើនជាងនេះបានទេព្រោះតើការចំណាយពេលគិតយូរពេកធ្វើឲ្យគាត់បាត់បង់ជីវិតហើយខ្ញុំនឹងមានវិប្រយោជន៍ស្រីអស់មួយជីវិតអ្នកគ្រូជួយមើលថែគាត់ផងណាកុំអារម្មណ៍អីទីនេះមានឧបករណ៍សង្គ្រោះគ្រប់គ្រាន់ពូជាងនឹងប្រឹងប្រែងឲ្យអស់ពីលទ្ធភាពសុំទោសណាអ្នកគ្រូដែលជួយអ្នកគ្រូមិនបានច្រើនក្រៅពីនេះតែសង្ឃឹមថាពូជាងនឹងបានឃើញមុខអ្នកគ្រូនឹងកូនអ្នកគ្រូព្រមជាមួយគ្នាវាកាត់លឿននេះដល់ខាត់ត្រូវតែទទួលជោគជ័យតែអ្នកជំងឺខ្វះឈាមជីពចោះដាក់ខ្សែត្រូវបន្ថែមឈាមបន្តThank you.
ินดาช่วยก้นเคลียพังนะลินดาลินดาลินดาช่วยก้นเคลียพังนะไอ้นึกในหัวใจลินดาลินดาบัดจมแต่นะก้นนะมันไอ้เต้นนะลินดาช่วยก้นเคลียพังนะไอ้นึกในก้นเคลียจะหมัดบัดสั่นดิลินดาลินดาช่วยก้นเคลียพังนะก้นก้นบัดจมแต่นะก้นบัดจมก้นบัดจมก้นจมนะก้นลินดาบังรัดมาก้นจังตาบังมาก้นจังติดมาบังก้นจังจมหนักบังคลังนะบังรัดกุมจมกุมจมก้อนบังเรศนี่ใส่นะบังเรศบังเรศจังทอสใส่นะบังเรศบังเรศจังทอสใส่นี่เนี่ยต้องไปทอสใส่นะบังเรศบังเรศมารอนมาหันไอ้กับบ้ามันมารอนนี่เนี่ยต้องไปทอสใส่นะบังเรศบังเรศพร้อมทอสใส่อาเต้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 มันแบบชะกาปะเต้อาเต้บังเรนอาเต้หันไอ้บังชะบังฟ้าแบบนี้บังเรนตลับร้อนหนึ่งมาบังเรนลินดาหันไอ้บังฟ้าแบบนี้หันไอ้ไอ้กูไอ้ทั่วแบบนี้บังรัดอัดเต้บังรัดบังรัดอัดเต้บังรัดอัดเต้บังรัดลินดาให้ได้กูทั่วแบบนี้ខ្ញុំខំតាមរកអ្នកគ្រូច្រើនឆ្នាំមកហើយមិនគួរណាមកជួបអ្នកគ្រូក្នុងស្ថានភាពបែបនេះសោះអ្នកគ្រូប៉ែតតាអ្នកជំងឺចាំមិនទៅហើយសំទុះផងលោកពេលនេះជាមិនតាន់អញនិយាយបានទេខ្ញុំប្រញាប់ទៅធ្វើការទៀតសំទុះអ
អ្នកនាងនីសាជម្រាបសួរបងពេញណីណាអើគឺនេះយើងសួរឯងណាថាលីសាចាកុំជម្រាបសួរមកអ៊ំនេះនឹកមកអ៊ំខ្លាំងណាស់នឹកអ៊ំណាស់ប៉ុន្តែមកដល់បាទជួសួររនឯប្រុសលីសានេះកូនសុខសប្បាយទេហើយចុះពីជន់ហោះតាំងពីពេលណាមិនក៏មិនប្រងប្រាប់មកអ៊ំសោះអញ្ចឹងថាម៉េចនេះបងពេជ្រមិនបានប្រាប់មកអ៊ំរឿងខ្ញុំមកទេមែនទេទេមកអ៊ំមិនបានដឹងរឿងអីសោះហើយកូនក៏អញ្ចឹងដែរកូនប្រាប់មកមួយម៉ាត់មកក៏មិនបានម៉ាក់នេះនឹងអាចបានទៅទទួលហើយនឹងត្រៀមមកហូបដែលកូនចូលចិត្តណាស់ឲ្យកូនសុំទោសផងណាម៉ាក់អ៊ំកូនគិតថាប្រាប់ត្រឹមបងពេជ្រ anyway បងពេជ្រទៅណាហើយសន្យាជាមួយកូនថានឹងទៅទទួលកូននៅពេលលានតែពេលនេះសុំបីតែសមោលក៏មិនឃើញមិនអីទេចាំមកសួរសំសិនណាសំបានលោកស្រីហើយនេះឯងបានជូនគុណពេជ្រតាខ្លះស្មានតែហើយពេជ្រមិនទាន់ត្រឡប់មកផ្ទះវិញទៀតនេះនេះពេជ្រគេមានប្រជុំនៅណាទៀតទេទោះខ្ញុំទេទៅក៏គេមិនលើកទូរស័ព្ទដែរទូរស័ព្ទរបស់គាត់នៅខ្ញុំណាស់លោកស្រីពេលដែលគាត់ចុះពីលើឡានផ្លូវស្ទះពេកក៏បានភ្លេចទូរស័ព្ទចុះបងពេជ្រចុះទៅណាទាំងកណ្ដាលផ្លូវពូលោកប្រុសគាត់ជាពេតមិនទាន់ចេញមកទៀតអ្នកគ្រូពេទ្យអ្នកជំងឺយ៉ាងម៉េចទៅហើយអ្នកជំងឺផុតពីគ្រោះថ្នាក់ហើយក៏ប៉ុន្តែយ៉ាងម៉េចទៅអ្នកគ្រូពេទ្យគឺថាប្រាប់ខ្ញុំមកចោះអ្នកគ្រូពេទ្យគឺអ្នកជំងឺយ៉ាងម៉េចទៅអ្នកគ្រូពេទ្យអ្នកគ្រូពេទ្យឆ្លើយនឹងខ្ញុំសិនណាគឺនេះមានបញ្ហាចំពោះគាត់មែនទេតើមែនទេអ្នកគ្រូពេទ្យឈប់តែណាលោកនេះគឺជាមន្ទីរពេទ្យពួកយើងសមភាពទៅផងយើងខំអនុវត្តភាពផងខាងក៏ចូលរួមសោកស្ដាយផងដែលពួកជីមិនអាចសម្រួលជីវិតកូនខ្លួនទាំងរបស់គាត់បានគ្រប់យ៉ាងជាកំហុសរបស់ខ្ញុំមែនទេបបានជួបអ្នកគ្រូមុននេះ
ស្មានេះប្រហែលជាអ្នកគ្រូកំពុងតែសប្បាយចិត្តអង្គុយនៅលើក្រែមិនកូនយ៉ាងរីករាយហើយអ្នកគ្រូព្រោះតែខ្ញុំតើអ្នកគ្រូបាត់បង់កូនជាទីស្រឡាញ់ខ្ញុំមានមុខមកជួបអ្នកគ្រូទៀតទេពួកយើងគួរតែបានជួបគ្នានៅក្នុងស្ថានភាពល្អជាងនេះខ្ញុំសុំទោសអ្នកគ្រូខ្ញុំតាមរកអ្នកគ្រូមិនមែនចង់ជួបអ្នកគ្រូនៅក្នុងស្ថានភាពបែបនេះទេខ្ញុំថាអ្នកនាងខ្វល់ចិត្តឲ្យស្ងប់សិនទៅណាអ្នកគ្រូកុំអាក្រក់អីអ្នកនាងអ្នកនាងខ្វល់ចិត្តឲ្យស្ងប់ណាបងមានអារម្មណ៍ថាខុសខ្លាំងណាស់ចំពោះបរមីបងគ្មានមុខអីទៅជួបនាងទេបើបងគិតថាខ្លួនឯងធ្វើខុសអូនប្រកាសជាខុសជាងបងឆ្ងាញ់ណាស់មិត្តសម្លាញ់ចិត្តសម្រាប់ទៅហើយតែបែរជានាំប្តីរបស់គេទៅលំហែកាយនៅឯខេត្តទៅវិញចាំបើខ្ញុំឈឺវាយ៉ាងម៉េចលោកឈប់មកញ៉ែរញ៉ៃជាមួយនឹងខ្ញុំបានទេពេលខ្លះពិភពលោកនេះហាក់ដូចជាលែងសាយពេកហើយជាមួយមនុស្សល្អតែអូនលឺសំឡេងទូរស័ព្ទរបស់បងរស់រហូតអូននេះណាខ្លាចក្រែងមានរឿងអីសំខាន់តិចលោកបរមី